คนanh tao na bụng đai không đào rùa có thà nhom ở tao na thấy nhom nâu năng ảnh nhưng khơi mà anh phải bò tay bị tròn nhom tiền rồi mà anh phải bò tay bị tròn nhom nhom hao mà anh nhom lư cái số ta mà chẳng nó phải đi nhom thợ bây giờ tay năng á miên cây tiên nhom tao lẹรบดอประมาณปอนโซมสมาคมมากันช anel YouTube บล็อกช่องบ้านครูสุดที่ดับไปตัวบ้านวิดีโอทำไมสมปอนช่วย subscribe ดังวิวช anel ระบบช่องมันมวยพวกปอนดับไปจีกำลังช่องทำวิดีโอบรรทอเตียนช่วงนั้นทำวิดีโอแต่ตรงตำแหน่งมนุษย์นี้เนี่ยคลาเมอร์ให้คลายแต่ก็มีเนี่ยคลาโจจัดนะปอนดับเตามีรำธาโดยจีในยัยเรื่องด้วยเมื่อเรื่องมาเรื่องจังปอนยมก็จะจัดดำจังได้เลยใช่ไหมยมก็ทำตามมาไว้ได้ใบดงชมปราบทาวีเป็นโทรตามใบดงช่องมองปนจังมาสนองบองปนนะเคยเนี่ยสมัยตาช่วยไลค์นั่งช่วย subscribe ช่องช่องมันเนี่ยมุ้ยมองปนบาดออกคนจราบัดงานนี้ช่องเมียนเรื่องทำไมมุ้ยที่เตะตรงตอนนั้นบอมมันเนี่ยก็ชั่วโมงสรนคือเชียเดินประสังมารู้ได้บุญขนมวัดโพชิรามให้มาดังแล้วก็ตลอดนาเต้เรื่องนี้ก็ปรากฏชมอยู่ได้บาดเติมตอนนั้นเคยเลิกอยู่มันใหญ่บงสรนนี่คือเชียมนุษย์มันเนี่ยได้ตายแต่จูปฏิหารปูอรูปภพปูอมนุษย์ในจานกูซ้อมได้แต่เวลาก็ปรามยมนู้คือมีเหตุการณ์ปีการล้างจุปกอดมวยนู้คือก่อนเอาไปได้ก่อนอายุ10 ปีฉะนั้นเราเดาสระทัวสายจำกาก็ตัดทัวสายจำกาจมูกเนี่ยมาได้โลกปกระบอกกอดเอาไปทัวดำนาตามดองเพลนึกจีรตายโก้บนจีนับไปจีหิงเตอบิดพลื้นนะบนเตาสายกันนั่งเงยมองปีกันละมองใบตามสายจุดสายชงายอยู่ก็สมเตาจมูกมาได้ให้กันนั่งคือการเตาโจรสาวมาดองไม่ติดเจ้าบอร์แต่ตรอมตัดดอลต่อไปก็เตายิงเตอก็เดย์อยู่เดย์เลยแต่บ่าตำตดอเป็กระดาษเพราะเดย์เลยแต่เดย์ต้องทะเลไปเลยแต่ของผมทะเลกระดดให้มันให้ก็ดังแต่ก็ทะเลเต้ต่อไปบอริงช่างบานพันปีใบกะโลไงมักบัดโกนไผ่จมโกนทะเลตัวนั้นเจ๊บอแต่มาวิ่งมาโร่ของผมมาโร่กัดปันใดปันไหนก็ทาโกนบานจะทะเลนมดมนี่ประมาณกะโลเปียแต่ก่อนจังนั้นนะแต่ก็ดารัวเคยได้รู้มันเคยเราโหดบอตังปีกะไลได้กดทะเลโกนหรือบอตังปีกะไลได้กดดังแต่โกนทะเลเราโหดแต่ดอกเตี้ยวิ่งรัวเคยบอไปเตี้ยมาวิ่งเตี้ยให้ซูเนี่ยมาดมนั่งก็รัวเคยได้บารัวเคยเราโหดต่อตัดไงเรียบานเคยโกนคือเราจำกระดาษเปล่าแต่หนึ่งไงเราจำกระดาษเปล่าแต่ต่อไปมาได้บอมาปีเชิงโรโกนเคยไม่พลื้สุดท้ายคนอันตัวหน้าปุ่งมาได้คอมดารัวก็ท่ายมอตัวหน้าแต่ยมเน่านั่งไงยังเคยมาanh phải bò tay bị tròn nhom tiền rồi mà anh phải bò tay bị tròn nhom hao mà anh lư cái số ta mà chẳng nó phải đi nhom thợ bây giờ tay nó á miên cây tiên nhom tờ lẹ mong cái ở nhom coi cái đà tay nó ngay miên sray mà nè pro mà nè chua có bài nhom nó nhom khai là cái miệt thom bùa chua nó kia nhom nó ngay tay nhom hao mà anh hao lư nhom sray nhom so coi hao lư sao mai nó khơi đặt chung hạt đây ban chia trắng tao ban nó khơi đó bài chia chặt đây rồi nâng cái trâu ca sầm này đấy có xe đi ao thì túi tới tha xong rồi con cháu sọc sờ ba ở con là ban ở con một mình nó pe đã rừng hạt ca nâng ca lá nó pe đã cọt trâu với chấm tống rồi cắt chụp hạt ca đom trở lại mà đòn tiệt cứ nó mà đom ô tô miêu nó khát bát bong dưới cứ chưa đom bong đại cùi khai mớiได้กันนั้นสบู่เนี่ยสลับจานตามเยอะกรุณาจราจรให้มีลปูคล้ายมาลุกเรมลงมาดมนุสตะเขมงติงกอดบานมาดมโอตมิวนะสตะเขมงติงกอดติงหอยลันลอยจรานะแต่ไปตลอดแต่วันลอยสักลักสกายบางคนบาดลอยสักลักสกายกอดจีมาไว้เนี่ยหมดจีจำกระไรไม่กอดคังไปมาดอแล้วเคยกระเรมกอดปิงขนาดนั่งดบอลโอตมิวนั่งมวยให้มวยเตี้ยยมทรับจูจีลานกระองจูบองปลอมมาเนี่ยเราก็ดังตัวนั้นที่กันยมเราไว้จำตรงไหนก่อนมาดอลโอตมิวนั่งลานกระองบางคนเคยเพลาปีใจเพลาปีบางคนเพลามวยมีดำธนาเพลาใบมัสนามีดำธนาเพลาตรังมีปลายตึกตะกงอันเห็นบาก็นะบางคนโดตะกงเซนบาตะกงมวยใดก่อนใหญ่ปรามยมนั่งก็หลังบาก็ทำสันบาเพลา
គាត់បើកមកផ្លូវវាមិនដែលផ្លូវជាតិណាមាន2ទេមានតែមួយទេម្ដងហ្នឹងមិនមាន2ឃើញ2អ្នកជិះទាំងអស់ឃើញ2ទាំងអស់តែពេលគាត់បើកទៅគាត់បើកសឹមផ្លូវទៅរកដើមថ្នោតហ្នឹងគាត់បើកសឹមទៅយូរបាត់ដើមថ្នោតទៅចេញផ្លូវជាតិហ្នឹងហើយបាទគាត់ថានឹងឃើញបើកលឿនខ្លាចធ្លាក់បលាយអីវាគ្រោះណាស់អញ្ចឹងបើសិនបើរត់ធ្លាក់គាត់ឈប់ទៅឲ្យនៅនឹងទៅតែពេលអញ្ចឹងមានណាគាត់បើកគាត់ទប់ស្មារតីបានគាត់បើករហូតដល់ឃើញផ្លូវប៉ុណ្ណាអូតូមីហ្នឹងហើយរុនហ្នឹងមកដល់ឡៃអូតូមីហ្នឹងគាត់បរតេះគោទៅដឹកស្រូវបាទដឹកកដាប់ទៅគាត់ដឹកកដាប់តែពេលគាត់ដឹកទៅមាននារីម្នាក់ស្រស់ស្អាតបងប្អូនសបាទសខ្ពស់អត់និយាយអីម្ដងមកឈោមមុខអតេះគាត់បដ ாய் គាត់ពងបអេគូផ្អោឆាវកន្លែងមើលឃើញនារីនឹងឈោមមុខអតេះបាទនិយាយចង់ព្រឺខ្លួនបងប្អូនឈោមមុខអតេះគាត់ភ្ញាក់មែនទែនហើយនារីនឹងអត់បាននិយាយអីទេបាទគាត់ថាចាយតណាឈួលកែទៅចាយតណាតែពេលគ្រាន់តែកន្លាច់កែបន្តិចកន្លែងមើលឃើញគាត់ចាយនឹងមកអង្គុយក្រោយខ្នងគាត់បានហើយអត់និយាយមួយម៉ាត់និយាយពីគាត់នេះភ័យមិនដឹងថាគិតមិនទេទីមួយនឹងឃើញហ្នឹងតិចថាឯងនឹងចាប់លោបគេអីចឹងណាឬក៏ថាឯងបៀតបៀនគេស្រ័យទៅអញងាប់ហើយមានកោតែមិននឹមផងតែឃើញចឹងតែគាត់អត់និយាយទេគាត់ព្យាយាមនិយាយរោមិនគាត់អត់និយាយទេគាត់ភ័យព្រឺខ្នងទៅជាខ្លួនស្រេបហើយគាត់ព្យាយាមនិយាយជាមួយនារីម្នាក់ហ្នឹងនារីហ្នឹងអត់តបទេនិយាយមិនគាត់តបកាន់តែនិយាយយូរទៅគាត់កាន់តែភ័យឯកោវាចិត្តតែផ្អើលពេញនឹមនេះគាត់ចេះទប់ដេញទៅបន់គុណពុកគុណម្ដាយហងមកដល់កន្លែងផ្លូវម៉ោងរស័យហ្នឹងមកដល់កន្លែងផ្លូវទៅមណោជាភូមិរបស់គាត់ហ្នឹងបត់តាមផ្លត់បូជារ៉ាមហ្នឹងមកដល់ហ្នឹងគាត់នឹងឃើញថាចែងទៅដល់ណាកន្លែងមើលនឹងគាត់បាត់តាំងពីកាលបាទគាត់ពេលហ្នឹងបបោលគោយូបងប្អូនអើយភ័យណាស់បងប្អូនបាទភ័យហើយមិននេះណាបងប្អូនលេងមកជីពីក្រោយស្រស់ហ្មងនឹងរឿងរ៉ាវរបស់រុននេះមិនមែនជួបតែម្ដងទេសូម្បីតែនៅក្បែរផ្ទះរបស់គាត់ហ្នឹងក៏មានដែរក្បែរផ្ទះរបស់គាត់ល្អម្នាក់ហ្នឹងគឺជាអ្នកអ្នកល្អម្នាក់ហ្នឹងគឺជាអ្នកស្រឡាញ់សច្ចាំងអ្នកសច្ចាំងយកគាត់ធ្វើស្វាមីបងប្អូននៅក្រៅទៀតរុនហ្នឹងឯងបាទគាត់ហ្នឹងដើរចូលទៅក្រៅផ្ទះបាត់ជើងតូចទៅបាត់មិនចេះទីឆ្នាំបាត់រហូតតមកវិញយ៉ាងចំណាទៅតាំងពីកន្លោះរហូតមកវិញចំណាបងប្អូនហើយតែពេលសួរថាមិនបានបាត់តណាខ្លួនតណាគាត់រនឹងសួរអញ្ចឹងតែពេលគាត់ថាឯងទៅភូមិមួយភូមិហ្នឹងគេអ្នកសច្ចាំងឯងក៏ដើរចូលទៅដល់កន្លែងហ្នឹងទិញទៅចេញភូមិផ្សេងទៅហើយទៅដល់មានកូនមានចៅតែកន្លែងហ្នឹងគេតំបន់ហ្នឹងគេមិនឲ្យនិយាយពាក្យអាក្រក់ទេគេឲ្យនិយាយតែពាក្យសច្ចៈទេចុះមិនបានបងឯងមកវិញឯងនិយាយពាក្យកុហកត្រង់ថាកូនយំទៅក៏ប្រាប់កូនថាកូនឯងកុំយំនោះម៉ាក់មកហើយម៉ាក់មកវិសាហើយកូនម៉ាក់មកវិជ្ជការហើយគាត់ថាប៉ុណ្ណឹងគេប្រាប់ថាឯងមិនអាចនៅភូមិយើងបានទេព្រោះឯងនិយាយក៏ពេលដែលគាត់និយាយថាម៉ាក់ឬក៏ម៉ាក់ឬក៏ម្ដាយមកវិជ្ជការឬស្រែហ្នឹងនៅពេលកូនកលេងមើលមានឃើញម៉ាក់នឹងនេះមកវិជ្ជការណាដោយសារខ្លាចកូនយំគាត់ក៏នេះចឹងទៅនិយាយអញ្ចឹងចាស់អូម៉ាក់មកវិសាហើយកូនវាលឺវាអន់យំតិចហើយតែពេលគាត់និយាយតែប៉ុណ្្នឹងគេដេញគាត់ចេញពីភូមិហ្នឹងហើយគាត់ព្យាយាមទៅកន្លែងហ្នឹងទៅតំបន់ដែលគាត់បាត់ខ្លួនទៅហើយចេះតែទៅហើយមិននៅគាត់នៅតែដែរហ្នឹងហើយយូរទៅគាត់នឹកកូនប្រពន្ធគាត់ពេកគាត់យកខ្សែកោទៅចងកស្លាប់ខ្លួននៅកន្លែងដែលគាត់នេះទៅកន្លែងដែលគាត់បាត់ខ្លួនកាគាត់នៅកន្លោះហ្នឹងទៅគាត់សង្ឃឹមថាទៅចាប់ជាតិទៅជួបទៅកើតនៅក្នុងភូមិឃុំដែលគាត់បានមានកូនមានចៅហ្នឹងបងប្អូនបានរឿងខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនអ្នកដែលធ្លាប់ជួបហេតុការណ៍ជួបពួកមនុស្សពិតបានយល់អារម្មណ៍ហ្នឹងហើយបានជឿបើអ្នកដែលជួបនិយាយមិនក៏មិនជឿដែរបងប្អូនអើយដូចខ្ញុំអញ្ចឹងនិយាយមិនក៏មិនជឿតែទៅជួបណៃម្ដងរៀងជឿបន្តិចដែរបាទបងប្អូនអញ្ចឹងអបិយជំនឿពិបាកបែងចែកវិទ្យាសាស្ត្រនិងអបិយជំនឿបងប្អូនវិច័យអត់ដាច់ទេបងប្អូនបាទវីដេអូខ្ញុំបានដល់ទីបញ្ចប់បងប្អូនកុំភ្លេចជួយ Subscribe Channel ខ្ញុំអ្នកមួយបងប្អូនអរគុណច្រើនសូមជម្រាបលា